កតញ្ញូណាស់បីម្ដាយក្នុងថ្ងៃទិវាសិទ្ធិនារីយកឈ្នះចិត្តមហាជនឲ្យសរសើរប្រងព្រៀនកាលពីថ្ងៃទី8ខែមីនាឆ្នាំ2023ក្នុងទិវាសិទ្ធិនារីអន្តរជាតិគេឃើញកម្មវិធីគួរឲ្យចាប់អារម្មណ៍មួយគឺការបីស្ត្រីបានយូរជាងគេបំផុត3ដោយក្តីពេញចិត្ត3ដោយក្តីស្រឡាញ់ពេញបេះដូងនៅមុខសាលមហោស្រពកោះពេជ្របានធ្វើឲ្យមហាជនជាច្រើនផ្ទុះការចាប់អារម្មណ៍ចំពោះបុរសម្នាក់នេះដែលបានបីម្ដាយរបស់ខ្លួនខណៈដែលមានមនុស្សភាគច្រើន3ភរិយាយ៉ាងណាមិញកម្មវិធីនេះបានរកឃើញអ្នកឈ្នះរួចរាល់ហើយដោយជ័យជំនះបានទៅលើបេក្ខភាព2គូចុងក្រោយដែលនៅក្រោយគេរហូតដល់រយៈពេល8ម៉ោងប៉ុន្តែក្រោយពីចប់ការប្រកួតមហាជនអ្នកលេខបណ្ដាញសង្គម Facebook ជាច្រើនក៏បានផ្ទុះការចាប់អារម្មណ៍និងកោតសរសើរចំពោះបុរសម្នាក់នេះដែលលោកបានជ្រើសរើស3អ្នកម្ដាយខុសពីអ្នកដទៃធ្វើឲ្យមហាជនជាច្រើនលើកឡើងថាទោះបីមិនឈ្នះរង្វាន់ប៉ុន្តែគាត់បានឈ្នះចិត្តមហាជននិងធ្វើឲ្យមនុស្សជាច្រើនមានការគោរពស្រឡាញ់លើកពីនេះទៅទៀតអ្នកលេខបណ្ដាញសង្គម Facebook ជាច្រើនក៏បានចូលបញ្ចេញមតិកោតសរសើរចំពោះទឹកចិត្តរបស់កូនប្រុសដែលបានកំដរម្ដាយដើរលេងកំសាន្តក្នុងទិវានារីអន្តរជាតិខណៈដែលអ្នកខ្លះទៀតបានលើកសរសើរពីរបៀបបង្ហាញក្តីស្រឡាញ់ចំពោះម្ដាយរបស់ខ្លួន។